ទោះបីទីធ្លាជាអៀតយ៉ាងណាក៏ដោយនេះកន្លែងដាក់ក្អៅទេណាបងប្អូនវាជាអៀតទេក៏តែវាក៏ជាទីធ្លាសម្រាប់ក្មួយស្រីរបស់ខ្ញុំរៀនដែរបាទទីធ្លាចង្អៀតវាមិនសំខាន់វាសំខាន់គឺការរៀនសូត្រការខិតខំបែបនេះហើយបានទទួលបានសរសើរជាប្រចាំឆ្នាំបងប្អូនហើយអឺ ឲ្យមើលបានសារ យ៉ាសចាំតិចទៀតខ្ញុំអត់វគ្គក្រោយនេះហើយចំណាក់ថ្នាក់ក៏បានល្អដែរបានលេខទាបបំផុតត្រឹមលេខប៉ុន្មាន លេខ4 លេខ4ណាឆ្នាំមុនបានប៉ុន្មានឆ្នាំមុនលេខ1 លេខ វ៉ាវក៏ជំអរនេះបងប្អូននេះបងគាត់មេរៀនអី 1ទៅថាសង្គម សិក្សាសង្គមបងប្អូនទំទំទំចេញពីរៀនគួរមែនអត់ ចា អូវ៉ាវពិតជាតាំងចិត្តរៀនសូត្រល្អមែនបងប្អូនបងប្អូនខ្លះអាចយកក្មួយស្រីខ្ញុំជាគំរូបានណា